មានញ៉ាំលិះណាបាទលក់សោទៅទៅណាបាទប្រកមុខកំងសោធ្វើសោបាទប្រកមុខមានទៀនបាទប្រាក់ស្អាតស្អាតបាទរចនាប័ទ្មរបស់ខ្មែរកើបាទដល់ហ្នឹងដៃក៏វល់អីចឹងជៀនតុកតាក្រពមុខណាសោតលើទឹកវល់ប្រាក់បោបសោតស្អាតស្អាតបោបស្អាតណាសោតមួង
សែងបង្កអេសែងវិនាណាបាទเนี่ยบอมบอกห้องกันតែណាគេចាប់ចាប់ខោគ្នានេះអត់ទេ